សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបចូលទទួលសាសនារឿងនេះគឺមួយភាគស្មើនឹង 45 នាទីនៅក្នុង ចឹងបងប្អូនធ្វើការចុចកន្លែងសញ្ញាត្រេទូចនេះកន្លែងដែលខាងក្រោមវីដេអូដែលបងប្អូនកំពុងទទួលសាសនានឹងមកបន្ទាប់ពីបងប្អូនចុចកន្លែងនឹងហើយបងប្អូននឹងឃើញលីងមួយផ្ទាល់តែម្ដងគឺនៅខាងក្រោមវីដេអូបាទគឺជាលីងមួយនេះបងប្អូននឹងឃើញលីងនេះវិញបន្ទាប់ពីបងប្អូនឃើញលីងនឹងហើយប្រសិនបើបងប្អូនចង់ចូលទទួលសាសនារឿងនេះវាមានភាពងាយស្រួលទេគ្រាន់តែបងប្អូនធ្វើការចុចលីងនឹងមកបន្ទាប់ពីបងប្អូនចុចលីងវានឹងនាំបងប្អូន